សួស្តីបងប្អូនអរគ្នាថ្ងៃនេះកាត់ជប់ហើយម៉ោង8ដាក់គុជប៉ិតគុជដាក់តាំងម៉ោង2បងប្អូនម៉ោង1ម៉ោង2ប៉ុន្តែអត់បានថតបងប្អូនមើលអានេះក៏ខ្ញុំថតបងប្អូនមើលតិចទៅក៏តោក្លិច023ដាក់គុជមកគូហើយនឹងដាក់កង 3D របស់ Ducati ចឹងចាំមើលខ្ញុំដាក់ហើយខ្ញុំថតបងប្អូនមើលអានេះតើយើងស្ទាន់តេស្តភ្លើងសិនហើយនឹងត្រេប្រព័ន្ធភ្លើងវាហើយមិនយើងចាប់ចង្គៀងចូលម៉ូតូក៏យើងអត់ទាន់ចាប់ចូលដែរនេះបងប្អូនមើលភ្នែកវាស្អាតខាងក្នុងក៏យើងមិនទាន់សម្អាតអីដែរព្រោះអានេះយើងរៀបចំឲ្យវា clean បន្តិចសិនយើងសេរីប្រព័ន្ធភ្លើងឲ្យវាដើរស្អាតហើយមិនយើងរៀបចំបញ្ចូលវាហើយភ្លើងវិញញាក់សាច់ហើយ គុជ3អ៊ីងបងប្អូនពួកនេះ65វ៉ាត់ Wi-Fi 75វ៉ាត់ខ្លាំងសាច់លើវាដឹងតែកប់ហ្មងម្ចាស់ប្រើម្ចាស់ឲ្យកាន់ម៉ូតូហើយយើងអង្គុយកាន់នេះមកអែមបាទអានេះទស្សនភាពក្នុងហាងតន់ហើយបងប្អូននៅរវល់ពេញហ្នឹង OK ជាតិបងប្អូនតាមគូនេះអញ្ចឹងបងប្អូនចិត្តចូលឆ្នាំហើយរៀបចំដាក់ហើយហើយមកទៅស្អាត clean អញ្ចឹងបងប្អូនជាក់ភ្នែកបងអរគុណបងប្អូនអញ្ចឹងជាមួយខ្ញុំតរៀបចំឲ្យខ្ញុំថតបងប្អូនម្ដងទៀតបាទបងប្អូនរៀបចំហើយ100%ហើយសុំកាចញាក់សាច់បងសុំនេះអូយស្អាតណាស់មើលបងប្អូនមើលមកជុំអានេះសុំ 3M អើសុំ Ducati អែមអត់វាយផាសមួយជាតិហ្មងវាយផាសមួយអឺងឹតភ្នែកឈឹងទៀតតែឥឡូវយើងចាប់រៀបចំនំទៅហើយចាំខ្ញុំថតពលឺពេលយកបងប្អូនមើលឥឡូវប្រហែលជាខ្ទង់ម៉ោង8កន្លះ9មើលថតពលឺបងប្អូនមើលផងស្អាតស្អាតខ្លាំងតោះបាយផាំងមួយទៀតបាទ OK បងប្អូនអរគ្នាចឹងសម្រាប់ភ្លើងយើងបានរៀបចំដាក់ឲ្យគាត់ហើយហើយហើយនេះគឺជាពេលពលឺពេលយប់ពេលយើងបើករមីខាងក្នុងឡែនគាត់យកពណ៌ក្រហមហើយនៅខាងក្រៅគាត់យកពណ៌ឲ្យរៀងស្វាយចឹងមើលទៅគឺស្អាតមែនតើហើយខាងលើគឺដមី i8 smooth អត់មានឃើញគ្រាប់អញញ៉ៃទេគឺ smooth ស្អាតតែម្ដងឥឡូវតោះឥឡូវយើងតេស្តពលឺមើលទាំងអស់គ្នាកុំឲ្យខាត់ពេលយូរថាពលឺវាមកគូនឹងវាភ្លឺប៉ុណ្ណាតោះឥឡូវចាំតិចតោះបើកភ្លើងមួយនេះបងប្អូនភ្លឺវាយប់ឡើងបើកហ្វានោះដាច់ផ្លូវបាត់ហើយបាត់ហ្វាវិញ OK អញ្ចឹងពលឺវាបែបហ្នឹងបងប្អូនគឺភ្លឺស្អាតដាច់ទាំងដាច់ផ្លូវតែម្ដង100ម៉ែត្រគឺដាច់មកអញ្ចឹងភ្លឺគឺញាក់សាច់ហើយបើមិនចេះតែនិយាយនឹងបងប្អូននៅភ្លឺនេះថាខ្ញុំថតភ្លើងផ្សេងណាភ្លើងម៉ូតូនេះឯងអញ្ចឹងមកគូនេះគឺញាក់សាច់តែម្ដងបងប្អូនពេលព្រោះវាថាផ្លូវលំអីគឺភ្លឺញាក់សាច់តែម្ដងនៅភ្លើងវាអូអានេះយើងមានបន្ទាត់កាត់ត្រឹមត្រូវបងប្អូនអត់មានតែចេះតែដាក់ឲ្យចាប់នៃគេទេអញ្ចឹងបងប្អូនត្រូវការដាក់គុជអីអាចដាក់ចូលខ្ញុំបានហើយពិសេសពិសេសជូន OK បងប្អូនអញ្ចឹងវីដេអូមានប៉ុណ្្នឹងទេហើយនេះហាងខ្ញុំគឺទីតាំងនៅសៀមរាបបងប្អូនបងប្អូនត្រូវការលេងគ្រឿងម៉ូតូផ្សេងៗអាចតាក់ទងខ្ញុំបាន OK បងប្អូន bye bye អរគុណ។